ជាកិច្ចចាប់ផ្ដើមយើងខ្ញុំសូមលំអោនកាយគោរពនិងជម្រាបសួរទៅកាន់លោកគ្រូនិងសួស្តីមិត្តរួមថ្នាក់ទាំងអស់ជាទីស្រឡាញ់រាប់អាននាងខ្ញុំមានឈ្មោះថាហេសៀលីង នេះខ្ញុំមានឈ្មោះថាសុតិកានេះខ្ញុំមានឈ្មោះថាសៀកច័ន្ទយូរ៉ា ពួកខ្ញុំទាំងអស់គ្នាមកពីក្រុមទី3និងជាសិស្សានុសិស្សរៀននៅថ្នាក់ទី10សេដឺនៃវិទ្យាល័យហ៊ុនសែន100 100ខ្នងថ្ងៃនេះផងដែរពួកខ្ញុំទាំង3ពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានឡើងមកធ្វើបទបង្ហាញពីកិច្ចការស្រាវជ្រាវដែលលោកគ្រូបានដាក់ឲ្យអឹមកិច្ចការនោះគឺដកស្រង់ចេញពីជំពូកទី2ការប្រែប្រួលបរិស្ថានមេរៀនទី3បញ្ហាបរិស្ថានសំខាន់សំខាន់ និងដកស្រង់ចេញពីចំណុចទី3ការបំផ្លាញស្រទាប់អូសូនអឺមតើអ្នកទាំងអស់គ្នាដឹងទេថាប្រសិនបើភពផែនដីរបស់យើងស្រាប់តែបាត់បង់ស្រទាប់អូសូនតើជីភាវៈមានជីវិតនៅលើភពផែនដីរបស់យើងនោះនឹងអាចមានជីវិតរស់នៅលើសពី5នាទីបានដែរឬទេប្រកាសណាស់គឺអត់ទេជីវិតគឺមិនអាចរស់នៅបានឡើយពីព្រោះថាស្រទាប់អូសូនគឺជាស្រទាប់មួយដែលការពារ ការពារកម្ដៅនិងកាំរស្មីយ៉ាងសំខាន់បំផុតរបស់ភពផែនដីប្រសិនបើគ្មានស្រទាប់នេះទេអឺមជីវិតនៅលើភពផែនដីនឹងមិនអាចរស់រានបន្តទៀតបាននោះឡើយអឺមដើម្បីកុំឲ្យខាតពេលវេលាយូរសូមឈានចូលទៅកាន់ការបកស្រាយដូចតទៅដែលសំណួររបស់ក្រុមពួកខ្ញុំគឺចូលរៀបរាប់ពីមូលហេតុដែលនាំឲ្យមានការបំផ្លាញស្រទាប់អូសូននិងផលប៉ះពាល់ចំពោះបរិស្ថាន អឺមុននឹងឈានចូលទៅការកាន់ការបកស្រាយយើងត្រូវដឹងសិនថាតើអ្វីទៅជាស្រទាប់អូសូន ស្រទាប់អូសូនគឺជាស្រទាប់ឧស្ម័នធម្មជាតិនៅក្នុងបរិយាកាសដែលមានតួនាទីជារបាំងការពារភពផែនដីពីកាំរស្មីស្វ័យអ៊ុលត្រាឬក៏គេហៅថា UV ដ៏គ្រោះថ្នាក់ពីព្រះអាទិត្យចម្លើយការបំផ្លាញស្រទាប់អូសូនមានមូលហេតុសំខាន់ៗដូចជាការប្រើប្រាស់ការប្រើប្រាស់សារធាតុ chlorofluorocarbon រកាបូនសារធាតុ chlorofluorocarbon គឺមាននៅក្នុងទូទឹកកកចាស់ចាស់ម៉ាស៊ីនត្រជាក់ឬក៏កំប៉ុងកំប៉ុងស្ប្រៃបាញ់ផ្សេងផ្សេងហើយនៅពេលដែលវាភាយទៅដល់បរិយាកាសនោះកាំរស្មី UV នឹងបំបែកវាទៅបញ្ចេញឲ្យឲ្យចេញអាតូមក្លរដែលអាចនឹងបំផ្លាញបំផ្លាញបំផ្លាញ molecule molecule អូសូនបានរាប់ពាន់ក្នុង1វិនាទីសារធាតុហាឡុងសារធាតុហាឡុងគឺជាសារធាតុហាឡុងគឺគេច្រើនប្រើនៅក្នុងបំពង់បំពង់បំពង់ពលរដ្ឋអគ្គិភ័យហើយវាមានផ្ទុកផ្ទុកទៅដោយជាតិប្រូមនោះនឹងមានសមត្ថភាពបំផ្លាញបំផ្លាញស្រទាប់ស្រទាប់អូសូនខ្លាំងជាងសារធាតុ chlorofluorocarbon ទៀតផងការប្រើប្រាស់មេទីលប្រូមីតមេទីលប្រូមីតគឺជាថ្នាំសម្លាប់សត្វល្អិតដែលគេប្រើក្នុងវិស័យកសិកម្មវាក៏មានវាក៏ផ្ទុកទៅដោយជាតិប្រូមផងដែរហើយពេលដែលវាភាយទៅដល់បរិយាកាសវានឹងអឺវានឹងបំផ្លាញស្រទាប់អូសូននោះស្រទាប់អូសូននោះកាន់តែស្ដាងទៅស្ដាងទៅការបំពុលខ្យល់ពីឧស្សាហកម្មនិងយានយន្តការបំពុលខ្យល់គឺដោយសារការបញ្ចេញផ្សែងពីឡានម៉ូតូឬក៏រោងចក្រជាដើមហើយពួកវាក៏បញ្ចេញជាឧស្ម័នឧស្ម័នពុលដូចជាអាសូតអុកស៊ីតដែលចូលទៅធ្វើប្រតិកម្មគីមីប្រតិកម្មគីមីបន្សាបស្រទាប់ការពារផែនដីរបស់យើងមួយទៀតនោះគឺប្រតិកម្មគីមីនៅក្នុងបរិយាកាសនៅពេលសារធាតុគីមីដែលមនុស្សយើងបានបង្កើតដូចជា chlorofluorocarbon ឬក៏ halon ប៉ះជាមួយនឹងប៉ះជាមួយនឹងកាំរស្មី UV វានឹងបង្កើតបានជាវានឹងបង្កើតបានជាខ្សែខ្សែសង្វាក់ប្រតិកម្មគីមីហើយប្រតិកម្មនេះនឹងធ្វើឲ្យអឺនឹងធ្វើឲ្យស្រទាប់នឹងធ្វើឲ្យ molecule អូសូនក្លាយទៅជាអុកស៊ីតធម្មតានោះនឹងមិនអាចទប់ស្កាត់នោះនឹងមិនអាចទប់ស្កាត់កាំរស្មី UV បានទៀតឡើយ ជាកិច្ចបន្តនេះគឺឈានចូលទៅដល់ចំណុចផលប៉ះពាល់ចំពោះបរិស្ថានដែលបង្កឡើងមានផលវិបាកដូចជាកំណើននៃកាំរស្មីស្វែអ៊ុលត្រាវីយ៉ូឡេកាំរស្មីស្វែអ៊ុលត្រាវីយ៉ូឡេឬ UVB នេះគឺការអមក៏កើនឡើងដោយសារតែការប្រើប្រាស់សារធាតុគីមីដែលមនុស្សបានបង្កើតគឺ chlorofluorocarbon ឬហៅកាត់ថា CFCs ដែលសារធាតុនេះធ្វើឲ្យស្រទាប់អូសូនថយចុះមានការថយចុះចុះស្ដាងជាខ្លាំងដែលវាជាឱកាសធ្វើឲ្យកាំរស្មីប្រភេទនេះឈានចូលមកលើផែនផែនដីកាន់តែខ្លាំងឡើងខ្លាំងឡើង ចំណុចបន្ទាប់គឺការគឺផលប៉ះពាល់ចំពោះសត្វសមុទ្រនិងសេកូឡូស៊ីទឹកអមការប៉ះពាល់នេះគឺប៉ះពាល់ទៅដល់ប្លង់តុងប្លង់តុងគឺជាប្រភពអាហារដ៏សំខាន់បំផុតសម្រាប់ទឹកសម្រាប់សត្វដែលរស់នៅក្នុងសមុទ្រប្លង់តុងក៏ជាប្រភពនៃអ្នកផលិតអូសូនធំបំផុតនៅក្នុងសត្វនៅក្នុងទឹកសមុទ្រផងដែរការប៉ះពាល់របស់ប្លង់តុងនេះធ្វើឲ្យមានបញ្ហាយ៉ាងខ្លាំងចំពោះនឹងចង្វាក់ផលិតអាហាររបស់សត្វនៅក្នុងទឹក វាមិនត្រឹមតែប៉ះពាល់ប៉ុណ្ណឹងនោះទេវាក៏ប៉ះពាល់ទៅដល់សត្វអមសត្វសត្វសមុទ្រដែលដែលមានវ័យក្មេងដូចជាកូនត្រីកូនក្តាមកូនបង្កងកូនបង្គាកូនសត្វបង្កងនិងកូនសត្វផ្សេងៗទៀតខាងឡាក៏ដូចជាប៉ះពាល់ទៅដល់ពងឬសុទ្ធរបស់ពួកវាដែលរស់ដែលដែលវាបានក្រាបនៅក្បែរទឹកតែផលប៉ះពាល់នោះធ្វើឲ្យជីវិតកូនសត្វឬពងដែលមិនទាន់ញាស់នោះរងទទួលនៅទទួលរងនៅការខូចខាតកោសិកាក៏ដូចជាសត្វដោយសារកាំរស្មីស្វែអ៊ុលត្រាវីយ៉ូឡេឬ UVB នេះ ចំណុចបន្ទាប់គឺផលប៉ះពាល់ទៅដល់ការដាំទៅដល់ការដាំដុះនិងព្រៃឈើផលប៉ះពាល់នេះគឺធ្វើឲ្យរុក្ខជាតិដែលទើបតែលូតលាស់ជាពិសេសឬរបស់វាមានផលប៉ះពាល់យ៉ាងខ្លាំងងាយរងនឹងការស្ងប់ឬការខូចខាតជាដំណាំរីឯដើមឈើវិញងាយទទួលរងនៅការខូចខាតដូចជាការសាបកសិកម្មជាដើមចំណុចបន្ទាប់គឺបាត់បង់តុល្យភាពភពផែនដីអមការបាត់បង់ការបាត់បង់តុល្យភាពរបស់ភពផែនដីនេះធ្វើឲ្យមានរឿងដូចជាគ្រោះធម្មជាតិផ្សេងផ្សេងងាយនឹងកើតឡើងនៅក្នុងភពផែនដីដូចជាការមានភ្លៀងការមានភ្លៀងនៅរដូវប្រាំងមានព្យុះឬមានបាតុភូតផ្សេងផ្សេងដែលទាក់ទងនឹងគ្រោះធម្មជាតិដែលភពផែនដីយើងមិនធ្លាប់មានពីមុនមកចំណុចបន្ទាប់គឺបាក់ការប៉ះពាល់ទៅលើសុខភាពមនុស្សប្រភេទកាំរស្មីស្វែអ៊ុលត្រាវីយ៉ូឡេឬ UVB នេះមានផលប៉ះពាល់យ៉ាងខ្លាំងនៅពេលដែលវាឈានចូលមកលើភពផែនដីជាពិសេសទៅលើមនុស្សពីប៉ះពាល់ទៅដល់មនុស្សដូចជាធ្វើឲ្យមានមហារីកស្បែកផ្នែកឡើងបាយនិងជំងឺផ្សេងផ្សេងទៀតជាច្រើនជាកិច្ចបន្តនេះអ្នកខ្ញុំសូមជូនទៅមិត្តរួមក្រុមរបស់អ្នកខ្ញុំជាអ្នកឡើងបោះសិនបន្ត បន្ទាប់ពីយើងបានដឹងរួចមកហើយអំពីមូលហេតុដែលនាំឲ្យមានការបំផ្លិចបំផ្លាញស្រទាប់អូសូននិងផលប៉ះពាល់ចំពោះបរិស្ថានឥឡូវនេះយើងនឹងមកធ្វើការយល់ដឹងអំពីចំណុចដ៏សំខាន់បំផុតនោះគឺអឺវិធានការការពារដំណោះស្រាយនិងវិធានការការពារដើម្បីដើម្បីការពារនិងថែរក្សាស្រទាប់អូសូនដែលជាខែលការពាររបស់ភពផែនដីដ៏សំខាន់បំផុតយើងត្រូវអនុវត្តតាមវិធានការសំខាន់សំខាន់ចំនួន5ដូចតទៅចំពោះវិធានការដំបូងគេបង្អស់នោះគឺកាត់បន្ថយឬក៏បញ្ឈប់ទាំងស្រុងតែម្ដងទៅលើការប្រើប្រាស់ឧស្ម័នក្លរ៉ូហ្វ្លុយអរ៉ូកាបោនជំនួសមកវិញយើងត្រូវប្រើប្រាស់សារធាតុដែលមិនដែលមិនប៉ះពាល់ទៅដល់ស្រទាប់អូសូនដូចជាសារធាតុអឺអ៊ីត្រូហ្វ្លុយអរ៉ូកាបោនឬមួយក៏ជាសារធាតុអឺត្រជាក់ដែលមិនមានផ្ទុកក្លរីនចំណុចបន្ទាប់នោះគឺថែទាំឧបករណ៍ត្រជាក់យើងទាំងអស់គ្នាត្រូវមានពិនិត្យយើងត្រូវមានទម្លាប់ត្រួតពិនិត្យទូទឹកកកនិងម៉ាស៊ីនម៉ាស៊ីនត្រជាក់ចាស់ចាស់នៅតាមផ្ទះឬក៏ស្ថាប័ននានាឲ្យបានទៀងទាត់ដើម្បីជៀសវាងការលេចធ្លាយនៃឧស្ម័នប្រេអុងទៅទៅក្នុងបរិយាកាសដោយអចេតនាចំពោះចំណុចទី3នោះគឺការកាត់បន្ថយការបំពុលខ្យល់យើងត្រូវកាត់បន្ថយនៅការប្រើប្រាស់ឥន្ធនៈផូស៊ីលឬមួយក៏ការប្រើប្រាស់យានយន្តដែលមានផ្សែងពុល ពីព្រោះថាផ្សែងទាំងអស់នោះនឹងធ្វើឲ្យមិនត្រឹមតែធ្វើឲ្យខ្យល់អាកាសមិនមានភាពបរិសុទ្ធប៉ុណ្ណោះទេវាថែមទាំងអឺជួយបំផ្លាញស្រទាប់បរិយាកាសទៀតផងចំណុចទី4នោះគឺការអភិរក្សព្រៃឈើយើងទាំងអស់គ្នាត្រូវចូលរួមថែរក្សានិងការនិងដាំដុះបន្ថែមទៅលើព្រៃឈើនានាពីព្រោះថាព្រៃឈើទាំងអស់នោះគឺអាចជួយឲ្យខ្យល់អាកាសមានភាពបរិសុទ្ធនិងជួយកាត់បន្ថយការកើនកម្ដៅនៅលើភពផែនដីរបស់យើងចំពោះចំណុចចុងក្រោយគេបង្អស់នោះគឺការអនុវត្តតាមវិធីសាម៉ុងរ៉េអាល់ដែលជាកិច្ចសហប្រតិបត្តិការអន្តរជាតិដែលកិច្ចសហការនោះគឺតម្រូវឲ្យគ្រប់ប្រទេសទាំងអស់បញ្ឈប់នៅការផលិតសារធាតុដែលនាំឲ្យប៉ះពាល់ស្រទាប់អូសូនហើយនឹងធ្វើឲ្យប្រទេសទាំងអស់នោះឈប់ប្រើប្រាស់នៅសារធាតុដែលនាំឲ្យប៉ះពាល់ដល់ស្រទាប់អូសូនប្រសិនបើគ្មានកិច្ចសហព្រមព្រៀងនេះទេនោះផែនដីរបស់យើងនឹងជួបគ្រោះមហន្តរាយធ្ងន់ធ្ងរជាងនេះជាក់ជាមិនខានជាសង្ខេបមកវិញជាសង្ខេបមកវិញអឺអឺការការពារស្រទាប់អូសូនគឺចាប់ផ្ដើមចេញពីយើងទាំងអស់គ្នាដែលទម្លាប់តូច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 របស់យើងទាំងអស់គ្នានឹងការអឺអនុវត្តតាមច្បាប់អន្តរជាតិប្រសិនបើយើងទាំងអស់គ្នារួមគ្នាអនុវត្តតាមវិធានការទាំង5ដូចដែលខ្ញុំបានរៀបរាប់ខាងលើនេះនោះយើងនឹងអាចរក្សាស្រទាប់អូសូនទុកដល់កូនចៅជំនាន់ក្រោយបានដូចនេះការធ្វើបទបង្ហាញរបស់ពួកខ្ញុំឈានទៅដល់ការទីបញ្ចប់ហើយតើអ្នកទាំងអស់គ្នាមានសំណួរអ្វីចង់សួរមកកាន់ពួកខ្ញុំដែរឬទេ ដូចនេះដើម្បីកុំឲ្យខាត់ពេលវេលាយូរព្រោះពេលវេលាយើងមានតិចនោះដូចនេះឈានចូលទៅដល់កិច្ចបញ្ចប់ទាំងអស់គ្នាពួកយើងទាំងអស់គ្នាសូមអរគុណលោកគ្រូក៏ដូចជាមិត្តភក្តិរួមថ្នាក់ទាំងអស់គ្នាដែលបានចំណាយពេលវេលាយ៉ាងមានតម្លៃសម្រាប់ในការធ្វើបទបង្ហាញរបស់ក្រុមពួកយើងហើយក៏សូមខន្តីអភ័យទោសរកកំហុសខុសឆ្គងដែលពួកយើងបានប្រព្រឹត្តដោយអចេតនាសូមអរគុណ។